ឲ្យស្គាល់ពី Arduino Uno និងកម្មវិធីដែលសរសេរ program បញ្ចូលទៅក្នុង Arduino ហ្នឹងគឺ Arduino IDE អញ្ចឹងមុននឹងយើងប្រើវាយើងទៅចេះសរសេរ program សិនអញ្ចឹង Arduino Uno មិនថា Arduino Uno Arduino Mega ទេគឺគេសរសេរ program ឲ្យវាគឺភាសា C ដែលភាសា C និង C++ គឺវាអត់ខុសគ្នាទេគឺភាសា C++ គឺវាអាប់ដេតនឹងភាសា C អញ្ចឹងយើងចេះភាសា C ក៏ដោយ C++ ក៏ដោយគឺយើងអាចសរសេរបានដូចគ្នាអញ្ចឹងមុននឹងប្រើវាយើងទៅចេះ program សិនអញ្ចឹងអ្នកដែលចេះភាសា program ហើយអ្នកទាំងអស់គ្នាអាចច្រឡំវីដេអូនេះបានអញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើសម្រាប់អ្នកអត់ទាន់ចេះ program សោះអញ្ចឹងយើងត្រូវតែចេះភាសា C ដែល programming language ជាភាសា program ភាសា C ជាភាសាមួយដើម្បីយើងសរសេរដើម្បីឲ្យ Arduino ហ្នឹងដំណើរការវាអញ្ចឹងយើងប្រើភាសា C ដើម្បីបញ្ជា microcontroller ហ្នឹងឲ្យវាដំណើរការយ៉ាងម៉េចក៏ដោយអញ្ចឹងភាសា C ហ្នឹងគឺដូចជាភាសានិយាយអញ្ចឹងដូចជាយើងចង់ឲ្យវាធ្វើអីអញ្ចឹងយើងត្រូវសរសេរជា program ដើម្បីឲ្យវាដំណើរការអញ្ចឹងនេះគឺ keyword ដែលយើងទៅសិក្សាអញ្ចឹងវាខ្ញុំមិនបង្ហាញទាំងអស់ទេគឺខ្ញុំព្រោះអីវាច្រើនណាស់អញ្ចឹងខ្ញុំយកតែចំណុចណាដែលយើងប្រើជាញឹកញាប់អញ្ចឹងយើងត្រូវសិក្សាបើយើងខ្ញុំបង្ហាញមួយគឺវាច្រើនពេកអញ្ចឹងខ្ញុំលើកតែចំណុចដែលសំខាន់ដែលយើងទៅប្រើនៅក្នុង Arduino ហ្នឹងទេអញ្ចឹងអ្នកទាំងអស់គ្នាបន្ទាប់ពីយល់ពី program ហ្នឹងហើយអ្នកទាំងអស់គ្នាអាច research បន្ថែមទៀតពី keyword នីមួយៗដើម្បីប្រើវា